វាជាចំណងណាហ្នឹងឯងលោកកាមិសាពន្ធនិយាកាមាមរណៈពន្ធនីវាជាចំណងរបស់មច្ចរាជហ្នឹងឯងហ្នឹងតើតែពុទ្ធបរិស័ទយើងមានសទ្ធាក្នុងបត្រៃណគមហ្នឹងមានសទ្ធាជាតួបត្រៃណគមមានបញ្ញាអញ្ចឹងគឺយើងមានសេចក្តីសុខផ្លូវចិត្តដោយសារគុណធម៌ហ្នឹងហៅថាធម្មសម្បត្តិហ្នឹងឯងនៅពីក្មេងអីយើងហ្នឹងវាអត់តាន់មានធម្មសម្បត្តិហ្នឹងវាមិនដឹងថាចេះសុខជាមួយនឹងសន្តោសចេះសុខជាមួយទានសិលចេះសុខជាមួយនឹងសេចក្តីល្អមេត្តាករុណាអីឲ្យបានសេចក្តីសុខតាមផ្លូវចិត្តអីវាអត់ដឹងហ្នឹងឯងខឹងក្រោតអីយកទៅពីឈ្នះអីចឹងទៅអត់មានការសង្រួមអត់មានក្តីអត់ធន់អីរក្សាចិត្តអីទៅទេហ្នឹងឯងយើងចេះមានបុណ្យឧបត្ថម្ភបានរស់មកចាស់ចាស់ចឹងទៅរស់នៅមួយថ្ងៃមួយថ្ងៃយើងសុខជាមួយនឹងទានសិលដែលយើងបានធ្វើហើយយើងនឹកឃើញហ្នឹងហើយសុខជាមួយនឹងអារម្មណ៍ទាំងអស់ហ្នឹងទៅជាអនុសតិចាគាអនុសតិទៅនឹកដល់សិលក៏សីលានុសតិទៅនៅដោយសេចក្តីសុខដោយប្រកម្មដ្ឋានទៀតហ្នឹងហើយវិសេសទៅជាងកាមសុខណានៃកាមសុខហ្នឹងយើងនឹកឃើញថាសុខជាមួយនឹងអារម្មណ៍ណាអារម្មណ៍នោះវាអត់មែនជាបុណ្យកុសលផងហ្នឹងសុខមួយរូបសម្លេងក្លិនរសផតពៈអីហ្នឹងមិនជាប្រយោជន៍ណាមិនជាបុណ្យកុសលណាហ្នឹងឯងប្រែប្រួលទៅក៏ផ្ទះផ្ទែងហ្នឹងឯងដោយព្រះពុទ្ធអង្គសម្ដែងនៅក្នុងកាមសោតអង្គនិតឯងមើលកាមសោតហ្នឹងផងខ្ញុំមើលនឹករលឹកដល់ពនាងសុភាហ្នឹងដូចមួមចាំគ្រាន់ប្រហែលថ្ងៃពី3ថ្ងៃហើយនៅសល់កន្លះម៉ោងក៏មើលទៅក្នុងកាមសោតក្នុងសត្វនិបាតណាហ្នឹងឯងក្នុងអត្តកវៈហ្នឹងមុននឹងកហត្ថកសោតកាមសោតអង្គសម្ដែងប្រុសព្រាមហ្នឹងឲ្យបានសម្រេចសោតាបត្តផលព្រោះព្រាមហ្នឹងគាត់កើតទុកនឹងវិន័យស្រូវស្រែហ្នឹងហើយរឿងរ៉ាវមានដល់ទៅកាមជាដកទៀតណាហ្នឹងឯងគ្រាន់តែនឹករលឹកក្នុងពុទ្ធដីកាអង្គសម្ដែង6ពគាថាហ្នឹងហើយនឹងរំលឹកក្នុងពនាងសុភាកម្មារធិតាក្នុងរាជគ្រឹះហ្នឹងចេះតែនឹករលឹកយើងស្ដាប់ហើយឮហើយឮទៀតក៏លំសាពធัวព្រះអរហន្តប្រកាសសម្ដែងហ្នឹងឯងជាពធัวដែលព្រះសម្មាសម្ពុទ្ធសម្ដែងច្រើនកន្លែងនឹងឯងគាត់ថាពនាងប្រម៉ែប្រមូលរូបរួមមកជាង20ពគាថាហ្នឹងរំលឹកចាំទៅចេះនឹករលឹកទៅទោសរបស់កាមនោះច្រើន